បាទ admin សូមគោរពនឹងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបាទតែងតែតាមដាននឹងការអោយតម្រុយឆ្នោតខ្មែរប្រចាំថ្ងៃពុកម៉ែយើងជាទីគោរពតម្រុយរបស់ admin កាលពីម្សិលមិញផងដែរបាទយើងចូលចំសម្រាប់បាទ68ក៏ដូចជាបាទ8បាទ55យើងចូលគុណណាពុកម៉ែយើងបាទចេញបាទ5 85ពុកម៉ែមិនយើងបាទចេញ585អញ្ចឹងយើងចូលគុណបានគុណត្រឡប់បាទចឹងសង្ឃឹមថាពុកម៉ែយើងបានយកទៅផ្សងសំណាងក៏បានចូលទាំងអស់គ្នាផងដែរសម្រាប់តម្រុយការពីម្សិលមិញបាទខ្ទង់កៅពុកម៉ែយើងបាទខ្ទង់កៅយើងអត់សូវបានចូលទេពុកម៉ែយើងបាទយើងចូលបានច្រើននៅខ្ទង់អូសក៏ដូចជាបាទលេខ2លេខយើងត្រឡប់ណាពុកម៉ែយើងបាទ16បាទ16 61ពុកម៉ែយើងបាទហ្នឹងហើយចូលត្រឡប់បាទចូលច្រើនបាទចឹង admin មិនបានផ្ទៀងផ្ទាត់ចែកជូនលទ្ធផលចែកជូនពុកម៉ែបងប្អូនយើងនោះទេបាទ admin ក៏ដាក់តម្រុយនៅថ្ងៃថ្មីចែកជូនពុកម៉ែបងប្អូនយើងតែម្ដងណាពុកម៉ែយើងបាទចឹងបើខ្លាច admin ថាកុហកអីណាពុកម៉ែយើងបាទអាចបាទចូលទៅមើលបាទនៅវីដេអូកាលពីម្សិលមិញបាន admin មិនបានលុបទេពុកម៉ែយើងបាទនៅចែកជូនពុកម៉ែបងយើងទស្សនាដដែលទេពុកម៉ែបងយើងបាទចឹងអាចចូលទៅមើលបានផងដែរបាទចឹងតោះយើងចូលទៅមើលនៃការអោយតម្រុយនៅថ្ងៃថ្មីជាមួយនឹង admin តែម្ដងបាទសម្រាប់ថ្ងៃថ្មីនេះផងដែរបាទ admin ឲ្យពុកម៉ែបងប្អូនយើងបាទនៅកតុងចិត្តបាទ admin ឲ្យអូសចិត្តពុកម៉ែបងប្អូនបាទមកគ្រាប់ទៀត admin ឲ្យបាទអូស5បាទចិត្ត5ចាសម្រាប់លេខតូចលេខ2លេខបាទ admin ឲ្យបាទអឺ79បាទ79 5 8 27បាទលេខចុងក្រោយ admin ឲ្យ06បាទ06ចឹងយើងលេងបានទាំងប៉ុស្តិ៍ A ប៉ុស្តិ៍ B ប៉ុស្តិ៍ C ប៉ុស្តិ៍ D ណាបងប្អូនយើងបាទលេងបានគ្រប់ប៉ុស្តិ៍តែម្ដងតាមចំណង់ចំណូលចិត្តរបស់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចឹងបាទសម្រាប់បាទលេខអឺលេខធំបាទលេខធំ admin មានបាទចំនួនអឺ3ខ្ទង់ដដែលទេបងប្អូនយើងបាទ admin ឲ្យពុកម៉ែបងប្អូនយើងបាទអឺ7 7 8គាត់បាទឲ្យ7 8គាត់គុណណាសម្រាប់លេខធំរបស់ admin បាទ7 8គាត់562បាទ562នៅមួយគ្រាប់ទៀត admin ឲ្យ8 846បាទយើងគុណដូចគ្នាណាសម្រាប់លេខធំរបស់ admin ផងដែរបាទអញ្ចឹងសម្រាប់ថ្ងៃនេះ admin ក៏មានតម្រុយតែប៉ុណ្្នឹងទេដើម្បីយកមកចែកជូនពុកម៉ែបងប្អូនដើម្បីយកទៅកំសាន្តប្រចាំថ្ងៃអញ្ចឹងពុកម៉ែយើងបាទអាចលេងបានគ្រប់ពេលតែម្ដងណាសម្រាប់តម្រុយឆ្នោតខ្មែររបស់ Channel admin ផងដែរបាទចឹង admin ក៏សូមគោរពជូនពរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទយកតម្រុយពីខាង admin ទៅផ្សងតំណាងបាទក៏សូមឲ្យហេងហេងសំណាងល្អបាទចូលត្រង់ត្រង់ទាំងអស់គ្នាផងដែរបាទចឹងជាចុងក្រោយពុកម៉ែយើងបាទ admin សំណូមពរសូមចិត្តពុកម៉ែបងយើងមិនថាពុកម៉ែយើងបាទទើបតែនឹងចូលមកទស្សនាក៏ដូចជាចូលយូរហើយមិនទាន់បានចុចជាវក៏ដូចជាបើកនៅសញ្ញាកណ្ដឹងបាទកុំភ្លេចជួយចុចឲ្យ admin ម្នាក់មួយផងដើម្បីជាការផ្ដល់នៅកម្លាំងចិត្តដល់ admin បាទ admin ក៏សូមគោរពជូនពរពុកម៉ែបងប្អូនយើងបាទសំណាងល្អសុខភាពល្អរកស៊ីចេះតែមានចេះតែបានបាទធ្វើដំណើរតណាមុខណាក៏សូមឲ្យជួបតែសុខសុវត្ថិភាពផងដែរបាទចឹង admin ក៏សូមលំអរកាយគោរពលាជួបគ្នានៅក្នុងការឲ្យតម្រុយនៅថ្ងៃថ្មីជាបន្តបន្ទាប់ទៀតបាទតាមពេលវេលានៅម៉ោងដដែលបាទ admin សូមអរគុណបាទសូមគោរពលា។